ៅជួរខាងខាងទៀតនៅជួរខាងឆ្វេងនិងខាងស្ដាំទៀតទៀតហ្នឹងញាតិញោមខាង VIP អត់បានចូលទៅត្រុកទេដូច្នេះសូមប្រគេនដំណឹងដល់គុណចាស់ព្រះអង្គដែលនិមន្តជួរខាងខាងគឺខាងឆ្វេងនិងខាងស្ដាំមិនជួរកណ្ដាលទេគឺនិមន្តឈរតែកន្លែងដែលមាន VIP បានហើយបើមិនចឹងទេគុណចាស់អត់ទទួលបាននៅសន្តិរៈអត់ទទួលបាននៅបច្ច័យអាចថាមិនទួលថ្លៃទៅវិញទេដូច្នេះសូមប្រកាសប្រគេជាព័ត៌មានគុណចាស់ព្រះអង្គណាសូមអរគុណឲ្យត្រង់ខ្លួន